្នាំ2023សេដ្ឋកិច្ចកម្ពុជានឹងឈានទៅកាន់លំដាប់ថ្មីមួយទៀតជាមួយនឹងការបង្ហាញកិត្យានុភាពលើឆាកអន្តរជាតិកិត្យានុភាពកម្ពុជានឹងលេចឡើងលើឆាកអន្តរជាតិកាន់តែត្រដែតដើមឆ្នាំ2023ខាងមុខពិសេសសេដ្ឋកិច្ចកម្ពុជានឹងឈានទៅកាន់លំដាប់ថ្មីមួយទៀតស្របពេលគម្រោងអភិវឌ្ឍធំធំនិងការរៀបចំធ្វើម្ចាស់ផ្ទះនៃកីឡាអាស៊ានហ្គេមគម្រោងអភិវឌ្ឍធំធំដែលបានដាក់ទុនវិនិយោគដោយផ្ទាល់ពីសំណាក់រាជរដ្ឋាភិបាលកម្ពុជានិងវិស័យឯកជនដែលមានតម្លៃរាប់ពាន់លានដុល្លារកំពុងដំណើរការយ៉ាងសកម្មនិងក្រុមបញ្ចប់ទាំងស្រុងនៅដើមឆ្នាំ2023ខាងមុខនេះដែលវានឹងក្លាយជាមូលដ្ឋានសេដ្ឋកិច្ចកម្ពុជាយ៉ាងសំខាន់បំផុតគណៈដែលកំណត់នៃគម្រោងវិនិយោគជាច្រើននឹងសម្រុកចូលមកយ៉ាងសន្ធឹកសន្ធាប់គម្រោងអភិវឌ្ឍន៍ធំៗដែលនឹងក្លាយជាកម្លាំងចលករជំរុញឲ្យសេដ្ឋកិច្ចកម្ពុជាមានសន្ទុះខ្លាំងនិងបញ្ចប់នៅត្រឹមឆ្នាំ2023ខាងមុខនេះរួមមានគម្រោងអភិវឌ្ឍន៍ទីក្រុងកោះនរាគម្រោងអភិវឌ្ឍន៍ព្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីគម្រោងព្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបគម្រោងអភិវឌ្ឍន៍ផ្លូវក្រវ៉ាត់ក្រុងគម្រោងអភិវឌ្ឍន៍ផ្លូវលបឿនលឿនភ្នំពេញព្រះសីហនុដែលមានតម្លៃទុនសរុបរាប់ពាន់លានដុល្លាររួមជាមួយនឹងឱកាសមាសនៃការទទួលបានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយប្រទេសចិននិងបណ្ដាប្រទេសនានានៅក្នុងតំបន់អាស៊ានក្នុងពេលឆាប់ៗខាងមុខនេះលើពីនេះទៅទៀតការរៀបចំកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយនឹងប្រទេសសេដ្ឋកិច្ចរីកចម្រើនខ្លាំងដូចជាប្រទេសកូរ៉េខាងត្បូងជប៉ុនហុងកុងនិងឥណ្ឌាជាដើមដែលទាំងនេះសុទ្ធតែជាចំណុចខ្លាំងរបស់កម្ពុជាក្នុងការទាក់ទាញវិនិយោគិនអន្តរជាតិទាំងអស់